ដូចឈ្មោះឆ្នាខ្លាច់ហ៊ានប៉ុន្តែខ្លាច់ហ៊ាននេះមួយនេះឆ្នាម៉ែអើយឆ្នាឃើញនៅច្រើនមកដែរទៅម៉ែឃើញអីបានច្រើនដែរមនេះបានសមកស៊ីខ្លះទៀតនៅចេះមកគ្រប់គេបើចេះសូវល្អទេនោះប្តីប៉ុន្តែវាស៊ីលោកនេះមានសន់ណាស់តិចឆ្នោះថាសមអត់សូវល្អប៉ុន្តែស៊ីអត់សមអត់សូវល្អតែឃើញហេតុមកតែស៊ីខ្ទេចមិនចង់ទៅដល់អត់សូវណែវ៉ៃទេមិនហេតុវ៉ៃគេនោះនៅយាមកូនមីនោះនៅលើចំជើង